អូខេសួស្តីអ្នកទាំងអស់គ្នាបាទត្រឡប់មកវិញជាមួយនឹងខ្ញុំបាទសុកលូវីដេអូនៅក្នុង server Mikita MC episode ទី4បាទ episode ទី4ហើយកាលពី episode មុនគឺខ្ញុំបានធ្វើជាមួយនឹង Spin កនិចពីផ្ទះខ្ញុំទៅផ្ទះមេភូមិអញ្ចឹងណាហើយក៏បានដើររីវ្យូភូមិជាមួយនឹងបង Dinosaur ផងដែរអញ្ចឹងនៅ episode នេះគឺខ្ញុំចង់តដាររអវ៉ាន់ដោយសារយើងមានការខ្វះខាតជាមួយនឹងអវ៉ាន់ចង់រោដែករោអីចឹងណាបាទអាចដៃមិនអីចឹងណាដើម្បីងាយស្រួលយើងក្នុងការធ្វើការងារយើងបន្តបន្តទៅមុខទៀតចឹងណាអូខេចឹងយើងទៅរោវ៉ាន់យើងដើម្បីយើងຕົកប្រើប្រាស់តាមផ្លូវយើងបន្តិចទួតចឹងរបស់របរតាមផ្លូវយើងមានអីគឺធ្វើការបំផុតនោះគឺចំណីនោះគឺយើងធ្វើការចំណីអូខេចឹងវ៉ាន់យើងឥឡូវពេញខ្លួនយើងទៅការរៀបតុកសិនហើយបន្តមកទៀតគឺយើងធ្វើការដុតចំណីអញ្ចឹងទៅសារប្រដាប់ដុតអាឡោដុតនេះដុតយឺតពេកអញ្ចឹងខ្ញុំត្រូវការបកជាមួយនឹងប្រដាប់ដុតលឿនហើយប្រដាប់ដុតលឿននឹងគឺយើងត្រូវការឈើចំនួន4ហើយនឹងឡោដុតថ្ម1អញ្ចឹងយើងបកជាមួយនឹងឡោដុតបន្តមកយើងបកជាមួយនឹងប្រដាប់ដុតសាច់អាលឿនដែរឥឡូវយើងចុកចៃហើយយើងត្រូវការវាយចោលភ្លាមភ្លាមតែម្ដងដើម្បីយើងធ្វើការដាក់ដុតជាមួយនឹងអាចច្រឡំដាក់ជាមួយនឹងប្រដាប់ដុតលឿនហើយទៅកាដូភ្លាមភ្លាមតែម្ដងយ៉ាហើយកំឡុងពេលដែលយើងកំពុងតែរង់ចាំយើងនឹងធ្វើការបកការរបស់របរប្រើប្រាស់នៅតាមផ្លូវបន្តិចបន្តួច1ខែក្រោយមកឥឡូវយើងទទួលបានជាមួយនឹងទំលងដុតបាទអូខេអញ្ចឹង let's go ខ្ញុំគិតថាត្រូម៉ាញហ្នឹងបាច់ត្រូណាស់ឆ្ងាយទេគឺត្រូម៉ាញនៅក្រោមដីតែយើងហ្មងទៅផ្លូវចុះដូចជានៅកន្លែងនេះឥឡូវតើកាយជីចុះក្រោមដល់ស្រេចតើឥឡូវយើងដើរទៅក្រោមហ្នឹងទៅជួបគ្រីភើសម្លាប់គ្រីភើហើយសម្លាប់មើលតិចសិនមកដល់បាយអូម globery ទៀតហើយបាទបេះ globery ដុំនេះសបោខ្លែនេះត្រូវមួយចៃណាណាអ្នកយកត្រេតមួយវលីជើអ្នកកំពុងតែដើរសុកសោកស្រាប់តែមានរឿងនេះកើតឡើងអូម៉ៃអាយធមសំណាងដែរអត់តាន់ឃ្លៀលែកគាត់ថាចង់ជួយទៅក្រោនខៃឡូបានជួបជាមួយនឹងរ៉ែជីកវា4នាទីដូចអត់មានអីគាត់ថាចង់តរនៅខាងក្រៅវិញស្លាហូមបន្តមកទៀតយើងត្រូវចុចក្រេដេត្រឡប់មកដល់ផ្ទះសិនរីអវ៉ាន់មួយចំនួនទុកសិនយើងបន្តទៅមុខទៀតអញ្ចឹងយើងស្លាអធីភីមកហើយយើងចប់រូបដីមកដើម្បីយើងអធីភីទៅកន្លែងផ្សេងយើងរង់ចាំ5វិនាទីអូខេតោះឥឡូវដើរមើលទីសិនដើរមកដល់ភូមិអេតចាយមួយខ្ទេចអលិញវល់មកចឹងតាកោរណេរៀងចិត្តចិត្តដល់លាយហើយយប់ស្ងាត់ដើរមកដល់កន្លែងផតថលអេតចាយមួយអេតចាយមែននេះអស់លិញអូខេសូមស្វាគមន៍មកកាន់ជីវិតក្រោមដីបាទឥឡូវខ្ញុំបានរកឃើញជាមួយនឹងអាយរ៉នហើយលេងធ្វើការជីកជាមួយនឹងអាយរ៉នហ្នឹងបងប្អូនគ្នាបាទអូខេតោះសូមស្វាគមន៍មកកាន់ព្រៃឈើខ្មៅឥឡូវធ្វើការកាប់ឈើខ្មៅកាប់កាប់ឈើនេះយកតាពូឈើបាទនឹងឯអ្នកទាំងអស់គ្នាកន្លែងកាប់ឈើមិញងាប់ដោយសារមានស៊ុំប៊ីច្រើនតែញាត់បានរីខອດទៅពេលងាប់ទៅឥឡូវអស់លីងមកផ្ទះវិញបានអស់ហើយយ៉ាមិនអស់សង្ឃឹមទេយើងខ្លែមកូនខិតយើងមកបន្តមកយើងដើរកាប់ឈើក្នុងព្រៃហើយនឹងតរោម៉ាញ់បន្តទៀតតោះមកដល់ភ្នំក្រោយផ្ទះឥឡូវជីកភ្នំនឹងចុះក្រោមមកហ្នឹងហើយឥឡូវអត់ខកមិនងអ្នកទាំងអស់គ្នាបាទយើងរកឃើញជាមួយនឹងដៃមិននេះណែតែស្ដាយអត់មាន fortune អូខេសូមស្វាគមន៍មកកាន់ KL ចាយជីកដែកទុកប្រើថ្ងៃក្រោយឃើញឆេះកំសត់ឯកាមានដែកភ្លើថេះភ្លើងក្របពូចហើយនឹងទៅសេះប្រមូលយកទៅដាក់នៅផ្ទះធ្វើការថ្ងៃក្រោយឃើញដៃមិនទៀតយក pick egg ពី bro ping run មកកាត់ពេលបាន pick egg fortune ចឹងវាអែមដែរជីកមកវាគុណឲ្យកប់សេរីដៃមិនទៀតអូខេលើមកដល់ផ្ទះវិញចឹងយើងយកវ៉ាន់យើងទៅតោកហត់មួយថ្ងៃឥឡូវចាក់ចម្រៀងស្ដាប់មួយសិន
ัดพรูเปย์สตาร์บังเฮียตุ่งหมดนะต่อเลยโยตะตกเว้นไปสตาร์บเลยอัดซอฟเฟย์ดัมเปอร์เลยกันเปอร์ดัมเปอร์ต่อเลยลุยเปอร์แกยังดำเทเจอร์บอกลุนไอโดจะรอเตอร์จะเกียงเพื่อการมาสตูได้แล้วตะโกนเนี่ยภูมิด้วยซ้ำหายนี่มันจัดเตะเก๋จังยืนตะกับเตะเก๋ชามกาลมันจักขี้มือมุกไอ้รถหาแต่อะไรวันกี่วันก็ต่อไปยังเล่นมือขึ้นนี่หาได้อะไรมาจิตได้ใหญ่ได้นี่คือได้ในกระไรเตี้ยนั่นคือจิตตมเรียบเบียสมาร์มอย่างฝืนไอ้ทำไมในกระไรหนึ่งจังนะกองจิตในไอ้จิตประพิกเอกได้เนาะใส่สะอาดเดิมเคยยันนัดเลยมาช่วยจิตได้เลยแล้วใส่ตาดมอมวยเตี๋ยร้อยมวยแค่กรอยหมอกหาแปะนี่มาเตยไหลนั่งตัวแต่ใส่อาร์ดีอยู่ช่วยไว้เคยใส่อาร์ดมาช่วยจะนานไหมโอเคฮะจิกาสไลด์ว่าส้มกุลตะการเจวินีดับบานมาช่วยกับพนมโอเคจังวิดีโอยังไงนั่นคือมีนตะปันตังเตยังจำจุกนี่นะวิดีโอกรอยเตียจิมุกชมบาตุกดูวิดีโอ